Vâng. Pua ply cherry. ព្រៃផ្លិតសរសៃកសិករបំបត្តិការឈឺចុករួយតាមសន្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសន្លាក់បំបត្តិការហើមពណ៌ផ្លែឈើរីពេលដែរមកពេលដែរបងជួបដំបងហ្នឹងគឺនិយាយថាស្រឡាញ់ណាស់ពណ៌ឈើរីបាទបាទបាទមកនឹងជិតតបានហ្មងហើយចេះបើកឡានហើយតើអត់ចេះបើកឡានហ្នឹងចេះបើកទ្វារបាទហើយឥឡូវនេះណាគេយកទៅនេះខាងក្រុមហ៊ុនប៊ូស្រងគាត់យកឲ្យអូយកជួយជួយយកទៅឲ្យបាទចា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 ហើយបងធ្លាប់សួរថាអូខេបងធ្លាប់សួរថាយកឡានហ្នឹងទៅដប់ពីណាគេណាឥឡូវថាដប់អ្នកណាមុនដប់មុនគឺម៉ែឪលោកគ្រូហើយបងប្អូនដើរលេងសប្បាយមួយទៀតគូដងចង់ភ្លែបានឯងហ្នឹងហើយឥឡូវគាត់ពងថតរូបសិនចាចាតោះសុំបន្តិចទៀតចុះមានអីនិយាយទៅកាន់ក្រុមហ៊ុនប៊ូស្ត្រងហើយមានអីនិយាយទៅកាន់អ្នកគ្រប់ត្រួតដែរហ្នឹងហើយបងចុងក្រោយសូមអរគុណដល់លោកគ្រូលោកគ្រូដែលគាត់រៀបចំកម្មវិធីគុនខ្មែរអូស្តាហើយនឹងអរគុណដល់បងប្អូនហ្វេនហ្វេនដែលគ្រប់ត្រួតបោះឆ្នោតដល់ខ្ញុំបានឡានពីប៊ូស្រងហើយជាពិសេសគឺអរគុណដល់ក្រុមហ៊ុនប៊ូស្រងដែលតែងតែលើកស្ទួយផ្ដល់រង្វាន់ដល់គុនខ្មែររហូតតាំងពីម៉ូតូតាំងពីឥឡូវគឺបានឡានទៀតបងជើងអរគុណក្រុមហ៊ុនប៊ូស្រងខ្លាំងមែនទែនធ្លាប់ឃើញតែអាទិដ្ឋភាពបែបហ្នឹងជាប់ឃើញតែក្នុងការប្រឡងចម្រៀងឯងដូចគេប្រឡងបវកញ្ញាអញ្ចឹងគឺគេឈើគ្នាវាក់ហ្វាញ់នោះគឺចាប់ដៃគ្នាហើយគេប្រកាសលទ្ធផលអារម្មណ៍សម្បត្តិផ្ទាល់ពេលដែលបងស៊ីធននៃឋានត្រៀមប្រកាសលទ្ធផលហោះទៅដល់ណាដល់ណីឯកានឹងអារម្មណ៍គឺដឹងដល់ណាបងគឺសប្បាយចិត្តនឹងខ្លាំងមែនទែនគឺយើងនិយាយអត់ចេញថាអារម្មណ៍យើងដឹងដល់ណាបងយើងគឺសប្បាយអផងរំភើបសម្បត្តិអារម្មណ៍សម្បត្តិចំពោះកីឡាករ3នាក់ទៀតយ៉ាងណាដែរអារម្មណ៍គឺថាយើងបានគឺយើងសប្បាយចិត្តហើយបងហើយក៏សោកស្ដាយបងបងគាត់កីឡាមានតែខំប្រឹងដើម្បីទៅបានរង្វាន់នៅថ្ងៃខាងមុខទៀតបងធ្វើយ៉ាងណាដើម្បីតេកទីងប្រជាប្រិយភាពសម្រាប់កីឡាករខ្មែរយើងហ្នឹងគឺលើកីឡាករហើយបងកីឡាករពេលខ្លះគឺគាត់អត់ដូចគ្នាយើងក៏កលាករដូចខ្ញុំក៏អត់ដូចបងបងខ្លះគាត់ដូចថាចរិតយើងខុសគ្នាអញ្ចឹងណាបងទី1ហើយនឹងការវាយដូចជាពេលខ្លះខ្ញុំកលាករថាខ្ញុំចេះតែវាយដើរចូលដល់វាយបងហើយដល់ពេលកលាករបងបងខ្លះគាត់ដូចថាគាត់វាយដែរហើយគាត់នឹងលើ fan នេះបងលើ fan បងប្អូន fan fan គាត់អ្នកមើលឃើញអញ្ចឹងយើងអត់ដឹងនិយាយថាម៉េចចោះដឹងអត់ថាអ្នកគ្រប់ត្រួតចូលចិត្តអីពីសម្បត្តិបើខ្ញុំគិតថាបងប្អូនគាត់ឆ្លាញ់ចូលចិត្តខ្ញុំដោយសារអីដោយសារទី1គឺការវាយហើយនឹងចរិតរបស់យើងពេលដែលជួបបងប្អូនមិនថានៅក្រៅឬក៏នៅស្ទីឌីយោគឺខ្ញុំតែងតែគោរពបងប្អូនអោនតូនគឺការគោរពហេតុអីបានចង់ធ្វើ BA បូស្ត្រងព្រោះអីយើងបានឡានបូស្ត្រងមកចង់តបស្នងចង់ជួយសុខាយបូស្ត្រងបាទមកគោលដៅបន្តចង់បានអីគោលដៅបន្តគឺចង់បានផ្ទះអូខេអរគុណអរគុណច្រើនអរគុណអរគុណ